stress ពីការងារស្មុគស្មាញគិតឲ្យមិនចេញនឹងអាចជាពេលដែលយើងត្រូវរកកន្លែងសម្រួលអារម្មណ៍ហើយនេះគឺជាតំបន់ទឹកធ្លាក់លងមាសដែលស្ថិតនៅលើភ្នំកលែនយើងអាចទៅជាលក្ខណៈ team ក៏បានទៅជាលក្ខណៈគ្រួសារក៏បានទេសភាពស្អាតមែនតើហើយនេះគឺជាទេសភាពជុំវិញហើយយើងកាលហ្នឹងយើងទៅលក្ខណៈជា team មិត្តភ័ក្តិហើយជួបគ្នាហ្នឹងគឺសប្បាយមែនទែនហើយចាក់រឿងចាស់ៗឥឡូវនេះទេសភាពនៅលើភ្នំបាទយើងអាចមើលទេសភាពលើភ្នំកលែនបានអញ្ចឹងណាយើងជាផ្ដើមរៀបចំបោះតង់យើងអាចទៅបោះតង់ក៏បានទៅមកវិញក៏បានទៅព្រឹកមកវិញល្ងាចក៏បានដែរហើយនេះគឺជាតំបន់សម្រាប់យើងលេងទឹកដោយសារការហ្នឹងយើងទៅគឺទឹកអត់សូវច្រើនអញ្ចឹងវាអត់ហូរមកពីលើទេហើយតែទេសភាពគឺស្អាតមែនតើអ្នកនរគ្នាហើយយើងមើលនៅក្នុងវីដេអូក៏ដឹងដែរនឹងគឺកន្លែងដែលយើងអាចសម្រួលអារម្មណ៍ហើយផ្លេចនៅរឿងទុកកង្វល់ស្មុគស្មាញពីក្នុងចិត្តហ្នឹងដែរហើយយើងទៅមើលពេលរាត្រីគឺយើងមិនបាច់និយាយទេគឺវារំសាយទុកកង្វល់យើងធ្លាប់មានយើងធ្វើការស្មុគស្មាញទៅតំបន់បានអរគុណអ្នកនរគ្នា